3 បងសន្យាដូចបងការពារមនុស្សស្រីបងស្លាញ់បងមិនដែលគេធ្វើបាប អូយថ្ងៃថ្ងៃចុង ខ្លាំងចង់ហប់ បាយកម្មដ្ឋាន មិនកម្មអាន 3 ខ្លួនឯងដែរ មកទៀតហើយមកទៀតហើយបងប្អូនអរគ្នាជាមួយនឹងសកម្មភាពក្រៅឆាករឿងងប់ប្តីចុងនិយាយរួមទៅឈុតហ្នឹងគឺថាមានការបតែបតបគ្នាជាខ្លាំងហ្មងបងប្អូនបតែបតបហ្នឹងគឺមែនតែនហ្មងបើយើងសម្ដែងតិចតិចទេខ្លាចវាអត់សមអញ្ចឹងណាបងប្អូនអរគ្នាចាហើយគ្រាន់តែមើលឈុតហ្នឹងបងប្អូនខ្ញុំដឹងថាលូណាយប់ហ្នឹងដឹងតែឈឺសាច់ហ្មងព្រោះខ្ញុំធ្លាប់សម្ដែងឈុតហ្នឹងគឺថាឈឺសាច់ខ្លាំងមែនតែនហ្មងហើយចូលដល់ឈុតនេះវិញឲ្យចង់ចង់លោកកូនចង់តាំងកដាថ្ងៃឲ្យបងប្អូនអរគ្នាហើយលីសាមកតាន់អីចឹងទៅហើយចាំមើលលីសាមកតាន់ប៉ុណ្ណឹងហើយចង់ដឹងថាលីសាគិតមិនទៅលើបងវ៉ាទៅតាមដានក្នុង page ទាំងអស់គ្នាបងប្អូនឥឡូវនេះខ្ញុំចង់ណែនាំបងប្អូនអរគ្នាបន្តិចជាមួយនឹងលេខការពារកម្ដៅថ្ងៃ brand Eva រាប់លេខការពារកម្ដៅថ្ងៃនេះដែរខ្ញុំតែងតែប្រើប្រាស់វាជាប្រចាំថ្ងៃតែម្ដងបងប្អូនអរគ្នាអត់អត់បានទេចាមិនថាទៅថតឬមួយក៏នៅផ្ទះឲ្យបងប្អូនអរគ្នា step ដែលខ្ញុំប្រើមុនគេនឹងគឺលេខការពារកម្ដៅថ្ងៃនឹងឯងលេខការពារកម្ដៅថ្ងៃ brand Eva នេះដែរវាមាន SPF 50បូក PA បូក4ណាបងប្អូនអរគ្នាជួយការពារស្បែកមុខយើងបានល្អមែនទែនហ្មងនិយាយរួមទៅការពារស្បែកមុខរបស់យើងមិនឲ្យឡើងជាំអាចរុយចាស់ជ្រឿជ្រួញមុនអាយុហើយមិនតែប៉ុណ្ណោះឲ្យបងប្អូនអរគ្នាវាមានជា primer លាបជារបាំងការពារស្បែកមុខរបស់យើងមិនឲ្យខូចដោយសារគ្រឿង make up ផ្សេងៗអ្វីដែលខ្ញុំស្រឡាញ់ជាងគេបងប្អូនអរគ្នាលាបទៅចូលស្បែកមុខអស់អស់ហ្មងអត់មានស្អិតកកបតេបតាធ្វើឲ្យយើងពិបាកនៅអីទេសតែវាមានជាតិសេរ៉ូមជួយបំពន់ស្បែកមុខរបស់យើងឲ្យសភ្លឺថ្លាម៉ត់រលោងតែម្ដងសម្រាប់លេខការពារកម្ដៅថ្ងៃ Eva នេះដែរគឺជាផលិតផលដែលនាំចូលមកពីប្រទេសកូរ៉េបងប្អូនប្រើដោយទំនុកចិត្តបាច់ភ័យព្រួយថាប្រើទៅប៉ះពាល់ដល់ស្បែកមុខឲ្យបងប្អូនអរគ្នាខ្ញុំហ៊ានធានាជូនតែម្ដងព្រោះផលិតផលមួយមួយមុននឹងខ្ញុំណែនាំជូនបងប្អូនគឺមានការប្រើប្រាស់ផ្ទាល់ពីខ្ញុំតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែស្វែងរកលេសការពារកម្ដៅថ្ងៃមាន SPF ខ្ពស់ការពារស្បែកមុខបានល្អបងប្អូនកុំភ្លេចប្រើប្រាស់ជាមួយនឹងលេសការពារកម្ដៅថ្ងៃ brand Eva ទាំងអស់គ្នាណាឥឡូវហ្នឹងចា Eva កំពុងតែមាន promotion ទៀតបងប្អូនចាទិញមួយទីប14ដុល្លារចុះនៅសល់7ដុល្លារពីរទីប12ដុល្លារបងប្អូនទិញចាប់ពី2ទីបឡើងទៅព្រីសេវាដឹកជញ្ជូនគ្រប់25ខេត្តក្រុងតែម្ដងសម្រាប់បងប្អូនដែលចង់បានលេសការពារកម្ដៅថ្ងៃបងប្អូនអាចតាក់ទងមកខ្ញុំក៏បានតាក់ទងទៅ page CEO ផ្ទាល់ក៏បានដែរអរគុណច្រើន។